សួស្តីពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube នឹងឲ្យជួបគ្នាសារជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូកូនឡានអញ្ចឹងណាហើយសម្រាប់អ្នកទាំងអស់គ្នាដែលមកថ្មីកុំភ្លេចធ្វើការជួយចុច like ឬមួយក៏ចុច Subscribe នៅ Channel ថ្មីរបស់ខ្ញុំម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតតាក់ទងជាមួយនឹងប្រភេទវីដេអូកូនឡានឬមួយក៏ប្រភេទវីដេអូRC អីផ្សេងៗអញ្ចឹងខ្ញុំនឹងធ្វើការផុសជូននៅក្នុង Channel ហ្នឹងអញ្ចឹងណានៅក្នុងវីដេអូនេះដែរគឺខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីប្រភេទកូនឡានមួយអានេះជាប្រភេទកូនឡានដឹកស៊ីម៉ងណាអញ្ចឹងអ្នកនរគ្នាអាចមើលបាននេះជាប្រភេទកូនឡានដឹកស៊ីម៉ងគឺស្អាតមែនទែនហើយគឺខ្ញុំទើបតែទិញមកថ្មីដែរទេអាហ្នឹងគឺវាមានតម្លៃធូរថ្លៃច្រើនអញ្ចឹងអ្នកនរគ្នាអាចមើលអំពីរូបរាងរបស់វាខាងក្រៅឃើញទេគឺវាមានកង់មានអីមាំមែនទែនហើយទំហំរបស់វាគឺរាងធំដែរអញ្ចឹងណាអញ្ចឹងអានេះគឺយើងមើលនៅខាងក្រៅគឺវាទំហំធំមែនទែនសម្រាប់ប្រភេទហ្នឹងណាហើយអ្នកនរគ្នាអាចទិញយកមកប្រើបានហើយអានេះគឺតម្លៃរបស់វាតាម 10000 ទេហើយតាមកន្លែងអញ្ចឹងណាកន្លែងខ្លះវាអាច 10000 ជាងតិចតួចអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាអាចទិញម៉ាកហ្នឹងយកមកប្រើបានអីចឹងណាហើយអាម៉ាកនេះគឺខ្ញុំទិញប្រើហើយគឺធន់ហើយធានាមែនទែនហើយស្អាតឃើញទេមាំហើយស្អាតកង់របស់វាធំអញ្ចឹងណាគឺយើងអាចទិញយកមកប្រើបានហើយអាស្នូកវាខាងក្រោយនេះយើងចង់ដោះដូរក៏បានដែរអាកន្លែងនេះកន្លែងស្នូករបស់វាពវល់ហ្នឹងយើងអាចដោះដូរក៏បានដែរហើយវាមានអាប់ដេតមកមានផ្លាកលេខមានអីដូចទៅនឹងឡានមែនតែនអញ្ចឹងណានិយាយរួមអត់ខុសគ្នាពីឡានមែនតែនបានទេអញ្ចឹងអ្នកនរគ្នាអាចមើលបានឃើញទេដូចឡានមែនតែនបែបបិទអញ្ចឹងណាឃើញស្អាត 100% ហើយតម្លៃក៏វាធូរដែរអញ្ចឹងបើយើងទិញម៉ាកផ្សេងក៏វាតម្លៃលើសនឹងច្រើនអញ្ចឹងណាបើយើងទិញម៉ាកនេះវាធូរថ្លៃច្រើនអញ្ចឹងអ្នកនរគ្នាមើលបានឃើញទេស្អាតអញ្ចឹងហើយអ្នកនរគ្នាអាចរកទិញបានម៉ាកហ្នឹងអ្នកនរគ្នាអាចរកទិញបានតាមម៉ាតឬមួយក៏តាមកន្លែងដែលគេលក់កូនឡានអញ្ចឹងគេមានច្រើនមែនតែនដោយសារឡាននេះគឺវាចេញយូរដែរហើយអញ្ចឹងគេលក់តម្លៃយ៉ាងធូរថ្លៃច្រើនអញ្ចឹងយើងអាចទិញយកមកប្រើប្រាស់ឬមួយក៏យើងលេងទូទៅឲ្យបានអញ្ចឹងណាហើយនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំមកបង្ហាញដល់អ្នកគ្នាអំពីប្រភេទកូនឡានដឹកស៊ីម៉ងហ្នឹងហើយចាំជួបគ្នានៅវីដេអូក្រោយទៀតហើយអ្នកមកថ្មីកុំភ្លេចធ្វើការចុច like ចុច Subscribe ជម្នះថ្មីខ្ញុំផងដើម្បីបានវីដេអូថ្មីបន្តទៀតអញ្ចឹងណានឹងឲ្យជួបគ្នានៅវីដេអូក្រោយ